សូមលំអោនកាយគោរពនឹងជម្រាបសួរទស្សនិកជនប្រិមិត្តទាំងអស់ជាទីស្រឡាញ់និងជាទីរាប់អានវិលជប់នីសាជាថ្មីជាម្ដងទៀតហើយនៅគណៈពេលនេះបងវ៉ារំទស្សនិកជនប្រិមិត្តអស់គ្នាមកចាប់អារម្មណ៍នៅអត្ថបទពលរដ្ឋទាក់ទងជាមួយនឹងរឿងរ៉ាវតារាចម្រៀងខេមត្រូវបានម្ចាស់ផលិតកម្មក្រុមហ៊ុនថោនចេញសេចក្តីជូនដំណឹង ឲ្យទៅបកស្រាយតាកតងជាមួយនឹងការដែលចាក់ចេញពីផលិតកម្មថោនទៅជ្រៀងនៅផលិតកម្មផ្សេងដោយមិនទាន់ដាច់កងត្រានោះហើយក៏មានពាក្យឆ្លើយតបទៅកាន់ម្ចាស់ផលិតកម្មថោនផងដែរពីសំណាក់លោកខេមដោយលោកខេមបានសរសេរសារយ៉ាងធ្ងន់ធ្ងរទៅម្ចាស់ផលិតកម្មថោនផងដែរស្រាប់តែនៅពេលនេះផងដែរមានអ្នកចេញមកការពារមេ គឺម្ចាស់ផលិតកម្មថោននេះគឺលោកសកុនធីរយុទ្ធបានចេញសារនៅតាមសង្គម Facebook របស់ខ្លួនដោយចាក់ដោតយ៉ាងខ្លាំងទៅកាន់សំណាក់តារាចម្រៀងខេមផងដែរចង់ដឹងថាតើលោកសកុនធីរយុទ្ធបានចេញមកការពារអមដោយសារមួយដែលធ្ងន់ធ្ងរផងដែរទៅកាន់តារាចម្រៀងខេមយ៉ាង មានន័យចាក់ដោតបែបណានោះបងប្អូនអរំទស្សនិកជនប្រិមត្តអស់គ្នាមកតាមដានលំអិតនៅអត្ថបទព័ត៌មានខាងក្រោមនេះជាមួយនឹងខ្ញុំបាទរាជធានីភ្នំពេញល្ខោនចាប់ផ្ដើមផ្ទុះទៀតហើយនៅលើបណ្ដាញសង្គម Facebook ដោយមួយរយៈនេះតាំងពីអ្នកលក់លេនាំគ្នាលេចធ្លីរឿងផ្សេងៗយ៉ាងណាមិញមើលទៅលើបណ្ដាញសង្គម Facebook របស់លោកសុគន្ធធីរយុ បានបង្ហោះសារយ៉ាងចាក់ដោតក្នុងនៃតបទៅបុគ្គលម្នាក់ដែលគេគិតថាអាចជាខេមនេះគឺជាសារមួយដែលលោកសុគន្ធធីរយុទ្ធបានសរសេរសម្ដៅទៅលើតារាចម្រៀងខេមដែលកំពុងតែមានរឿងជំរងចម្រាស់ជាមួយនឹងម្ចាស់ផលិតកម្មថោននេះផងដែរតារាចម្រៀងខេមបានបង្ហោះសារយ៉ាងចាក់ដោតហែករឿងមួយចំនួនដែលបានកាត់ឡើងចំពោះ លោកដែលនៅផលិតកម្មចាស់ក្នុងអារម្មណ៍តានតឹងជាទីបំផុតតបបែបនេះដោយសារមានការចេញលិខិតមួយឲ្យតារាចម្រៀងខេមចូលមកបំភ្លឺជុំវិញរឿងរ៉ាវដែលលើកយកកងត្រានៅផលិតកម្មចាស់នៅលើបណ្ដាញសង្គមអ្នកខ្លះថាមានល្ខោនមើលផ្លែកៗទៀតហើយអ្នកលក់អនឡាញអេបសិនទុកឲ្យគេតាមដាន ពីតារាដូទ្រនំវិញម្ដងយ៉ាងណាមិញនៅលើសំណេររបស់លោកសុគន្ធធីរយុទ្ធបានសរសេរថាខ្ញុំអត់ចង់និយាយអីច្រើនទេតែដារោគអ្នកមានគុណចំពោះក្បាលអ្នកឯងទៅបើបានអញ្ចឹងក្រពើក្បាលជាពស់ហើយនាំមិនដឹងខ្លួនទៀតបាល់មកចាប់គេទៀតខ្ញុំនៅកន្លែងនេះ រាប់សពឆ្នាំហើយអ្នកណាចាញ់អ្នកណាចូលដែលមានគេធ្វើចរិតដោយលោកឯងនោះទេមានតែគេចាញ់ហើយគេនៅគោរពគាត់តែអ្នកឯងវិញមិនត្រឹមតែវត្តកន្ទុយនោះទេបែរជាបកក្បាលមកចឹកគេទៀតបើកើតជាតិនេះជាមនុស្សហើយសូមរស់ឲ្យសំពាក្យថាមនុស្សផងនេះគឺជាសំណេរ របស់លោកសុគន្ធធីរយុទ្ធបានសរសេរបង្ហោះនៅលើបណ្ដាញសង្គម Facebook ផ្ទាល់របស់លោកផងដែរដោយពោលពាក្យយ៉ាងចាក់ដោតនិងមានខ្លឹមសារក្នុងន័យគឺការពារមេរបស់គាត់ផងដែរនេះគឺជាសារមួយដ៏មានន័យជ្រៅនិងបង្កប់ទៅដោយអត្ថន័យចាក់ដោតផងដែរចំពោះតារាចម្រៀង លោកសុគន្ធធីរយុទ្ធបានសរសេរនៅលើបណ្ដាញសង្គម Facebook របស់លោកប្រហែលជាសំណេរនេះសំដៅទៅលើតារាចម្រៀងខេមផងដែរតែយ៉ាងណាមិញមិនទាន់បានឃើញនៅការដែលលោកខេមប្រតិកម្មទៅលើតារាសុគន្ធធីរយុទ្ធនេះនៅឡើយនោះទេតកតងជាមួយនឹងព័ត៌មានខាងលើនេះជាដល់ទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិមិត្តគណៈពេលនេះខ្ញុំបាទសូមជម្រាបលា